ស្វាគមន៍មកកាន់ Channel YouTube Online Sport TV កីឡាករហ្វីលីពីនទី1នៅ Premier League សង្ឃឹមថាជោគជ័យរបស់ខ្លួនអាចជួយជំរុញទឹកចិត្តកីឡាករអាស៊ីអាគ្នេយ៍រឿងរ៉ាវជាច្រើនបានផ្លាស់ប្ដូរក្នុងឆ្នាំ2017សម្រាប់អ្នកចាំទីជម្រើសជាតិហ្វីលីពីន Nel Etherit របស់ក្លឹប Cardiff City ក្នុងរដូវក្តៅឆ្នាំ2017កិច្ចសន្យារបស់គេជាមួយនឹងក្លឹប Walsall នៅលីកទី3អង់គ្លេសបានផុតកំណត់ហើយវាក៏បាននាំទីបញ្ចប់មកកាន់ឱកាសលេងជាប់លាប់របស់គេផងដែរនៅក្នុងអាជីពមួយដែលរួមបញ្ចូលទាំងការឃ្លាតពីក្លឹប Fulham ទាំងមិនបានចូលលេងក្នុងលីកកំពូលអង់គ្លេសទាល់តែសោះ Ethereum ត្រូវបាន Fulham ឲ្យក្លឹបនានានៅលីកក្រោមខ្ចីជាបន្តបន្ទាប់មុនបានលេងជាប់លាប់នៅ Walsall ក្នុងឆ្នាំ2015ប៉ុន្តែនៅពេលដែលលោក Neil Warnock បានសម្រេចចិត្តនាំរូគេចូល Cardiff City នៅរដូវកាល2017-2018អ្នកចាំទីវ័យ28ឆ្នាំបានចាប់ឱកាសដោយដៃទាំងទ្វេកីឡាករកំពស់ 1.88 ខ្លាចជាតួសំខាន់ម្នាក់ក្នុងក្រុមដែលបានធានាកៅអីឡើងមកដល់ Premier League សម្រាប់រដូវកាល2018-2019ហើយខ្លាចជាកីឡាករហ្វីលីពីនដំបូងគេបង្អស់ដែលលេងនៅលីកកំពូលអង់គ្លេសនេះគឺជាឆ្នាំដែលมันអាចបំភ្លេចបានរបស់ហ្វីលីពីនផងដែរដោយ Ethereum បានរួមចំណែកជួយក្រុមជំរឿជាតិរបស់គេជំនួសជាប់នៅជុំប្រាច់ព្រាត់ ASEAN Cup ជាលើកទី1 Ethereum ដែលជាកីឡាករហ្វីលីពីនទី1នៅ Premier League និងជាជនជាតិទី1ក្នុងចំណោមប្រជាជនជាង650លានអ្នកនៅក្នុងអាស៊ីអាគ្នេយ៍ដែលនឹងលេងក្នុងពានរង្វាន់នេះអតីតយុវជន Chelsea និយាយថាខ្ញុំមោទនៈខ្លាំងណាស់ក្នុងនាមជាជនជាតិហ្វីលីពីនឬក៏ហ្វីលីពីនកាត់អង់គ្លេសហើយលេងឲ្យជំរឿជាតិហ្វីលីពីនហ្វីលីពីនជាប្រទេសកំពុងអភិវឌ្ឍវិស័យបាល់ទាត់ពួកយើងមានកីឡាករលេីដូចជាប្រដាល់និងបាល់បោះបាល់ទាត់ហ្វីលីពីនទើបតែលេចមុខមាត់ក្នុងឆ្នាំ2010ប៉ុណ្ណោះនៅសល់ដំណើរផ្លូវវែងឆ្ងាយទៀតទៅកាន់ទីដែលយើងអាចទៅដល់និងគួរទៅដល់ធៀបនឹងថៃម៉ាឡេស៊ីនិងសិង្ហបុរីប៉ុន្តែវាត្រូវការលេងដើម្បីដល់ទីនោះអ៊ីតាលីបានបង្ហាញខ្លួនក្នុងក្របខ័ណ្ឌព្រីមៀរលីកជាលើកដំបូងនៅពេលដែលខាឌីបទៅសួរសោកទុតប៊ឺណាម៉ៅនៅថ្ងៃទី11សីហាហើយគេសង្ឃឹមថាជោគជ័យរបស់គេអាចជំរុញទឹកចិត្តដល់កីឡាករហ្វីលីពីនដទៃទៀតឲ្យដើរតាមគន្លងរបស់គេអ៊ីតាលីបានថែមថាក្នុងនាមខ្លួនខ្ញុំផ្ទាល់ខ្ញុំអាចដើរមកដល់ទីនេះតែខ្ញុំពិតជាចង់បន្តជំរុញនិងចាប់ដើមដាក់ហ្វីលីពីនក្នុងភាពល្បីល្បាញហ្វីលីពីនមានអត្រាប្រជាជនច្រើនណាស់ប្រមាណជាង106នាក់ក្នុងឆ្នាំ2018ប្រសិនបើយើងអាចចាប់ដើមបើផ្នែកពួកគេនឹងប្រហែលមើលឃើញថាមានផ្លូវមួយក្នុងការមកលេងនៅអឺរ៉ុបទោះបីជាហ្វីលីពីនស្ថិតក្នុងផ្នែកមួយម្ខាងទៀតនៃពិភពលោកក៏ដោយអរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV